កញ្ញារីងើរបស់ជិលើបង្ហាញឲ្យទឹកទី1វៃតា3ទឹកទេសម្រាប់អ្នកទាំងពីរអ្នកឈ្នះកក់កៅអីឡើងទៅចាំវគ្គបន្តចក្រមត្រៀមគូទី1គឺជាគូប្រកួតម៉ារ៉ាតុនដើម្បីឈានទៅដណ្ដើមពានទឹកទី1វិជ្ជការជាមួយនឹងវិជ្ជការគុណផ្លៃជាមួយនឹងពេជ្រចិត្រាថាលោកដៃហេអតុលរបស់ក្រហមហេអតុលសងវិញពីមង្គលក្រហមដើរចូលពីចិត្រាទាត់ជើងក្រោមពីចិត្រាតិចថាស្រាលចុះតិចថាចាំវាយទឹក3អីចុះបាត់2ដៃទាត់មួយជើងចូលមួយដៃទៀតទាត់ខាងលើអត់ដល់ទាត់ខាងលើទៀតអត់ដល់ទៀតមួយដៃរបស់វិជ្ជការវិញ2 3 4ណែ4ដៃទាត់មួយជើងកាត់ទាត់ជើងក្រោមសោះអីនោះតិចវីវទាត់មួយជើងផុតបាត់របស់វិជ្ជការគុណខ្មែរពេជ្រត្រាសងមួយដៃចូលវិញមួយដៃដែរហេអតុលរបស់វិជ្ជការបើពេជ្រចិត្រាចូលបាត់កាប់មួយជើងរបស់វិជ្ជការគុណខ្មែរនោះកាយរៀងខ្លួនលេងអាវុធធ្ងន់ទាត់ជើងក្រោមចិត្រាដាច់ប្រាស់មួយដៃដៃទៅមកលេងដៃមែនលេងដៃមែនលេងដៃមែនបាត់កែងអត់ដល់ទេកាប់មួយជើងចូលឆ្អឹងជំនីកែងបាត់ទេទាត់កាត់ខ្លីដូចគ្នាកែងកាប់កែងមួយទៀតប្រខ័នពូសិលាណែចេញដៃចិត្រាពេលចិត្រាវាយពីរដៃចូលមួយដៃវិញបោះមួយជង្គង់របស់វិជ្ជការបោះជង្គង់សងវិញជង្គង់ជង្គង់ដែរដៃដៃដែរទៅទៀតហើយបេះមួយដៃបាត់មួយដៃវិញចូលមួយដៃទៀតកាប់មកកាប់ប្រាស់ដាច់មកស្អាតណាស់បាទមេខ្វែងទុតជើងក្រោមទុតសងវិញរបស់ចិត្រាទឹកក្លើរបស់ចិត្រាដៃរបស់វិជ្ជការទាត់មួយជើងរបស់ចត្រាអត់ដល់ឆក់មួយដៃតែសងមួយជើងរបស់វិជ្ជការចូលហើយមួយដៃពេញសងអនុចិត្តសងមកវិញកែងស្ទាំងឆាប់បត់ថែមទៀតដើរចូលទាត់ជើងក្រោមទាត់សងមកវិញកាប់គល់រុំជួយម៉ែឆក់សងអនុចិត្តអ្នកសងអនុចិត្តបត់ចូលរុំវងប្រច័នមួយដៃកាប់ត្លាចទាត់កាត់មកវិញសងកាប់ត្លាចអូពេញកាប់ត្លាចកាប់ត្លាចបាទកាប់ទៅលើតិចវាយចូលក្បាលពោះវិជ្ជការមិនហើយបត់កែងរបស់វិជ្ជការមកទៀតមកទៀតអ្នកឲ្យទឹកចេញក្រៅអ្នកឲ្យទឹកចេញក្រៅគាត់ទី1គឺជាគូប្រកួតម៉ារ៉ាតុនដើម្បីឈានទៅដណ្ដើមពានទឹកទី2បាទទឹកទី2ទឹកទី1អម្បាញ់មិញ2ដៃ3ដៃធាក់ទល់1កាប់មួយជើងរបស់វិជ្ជការដៃរបស់វិជ្ជការ2ដៃ
ទាត់ជើងក្រោមចេញដៃរបស់វិជ្ជការវិញចិត្រាដើរចូលចិត្រាព្យាយាមចេញអាវុធបានច្រើនពីដៃរបស់វិជ្ជាចិត្រាបាទចិត្រាវិជ្ជការដូចគ្នាស្លៀងស្លៀងគ្នាឆក់ដៃមួយរបស់វិជ្ជការពីរដៃទាត់ជើងក្រោមរបស់ចិត្រាហាក់ទល់មួយហាក់មួយសងវិញរបស់ចិត្រាទាត់ជើងក្រោមរបស់ចិត្រាលើកប្រាស់ចូលទៅឡោកែលបន្តិចហើយអពេលណាបានវាយទៀតទាត់មួយជើងរបស់វិជ្ជការដៃផត់ទាត់មួយជើងចូលឆ្អឹងគ្នា2ដៃ3ដៃម៉ាអើយដៃរស់មែនមែនកូនសើរបស់លោកគ្រូពេជ្រសុផាន់វិជ្ជការឆក់មួយរលាស់ផាច់ចូលក្តារមុខចូលមួយទៀតកាប់ជើងម៉ាចត្រាលើកឲ្យផត់តិចអូនកន្លែងហ្នឹងអត់ចំណេញទេមួយដៃផត់មួយជើងក៏ផត់ទៀតធាក់មួយអីយើដាច់ប្រាស់មិនអីវិជ្ជការផ្ដាច់ទេឬផ្ដាច់ពីរដៃអមដៃទេអធិស្ឋៃទាត់ជើងក្រោមលើកជើងរះធាក់មកវិញជន្ទល់រាមាធាក់សងវិញរបស់បង្គុលខៀវទាត់ជើងក្រោមទាត់កាប់ត្លាចកាប់ត្លាចសងវិញវាយបាពួរចាប់កាច់ចាក់ជង្គង់របស់បង្គុលក្រហមវិជ្ជការវិជ្ជការពីរជង្គង់វិជ្ជការមួយជង្គង់ទៀតវិជ្ជការ3ជង្គង់ណោះមួយដៃសងវិញពេញវាយកែងអត់ដល់ទេអើទាត់មួយជើងមួយដៃអត់ត្រូវនឹងគ្នាជាប់រះនឹងគ្នាអត់ត្រូវទេទាត់ជើងក្រោមតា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 ទាត់ជើងក្រោមមករីរ៉ៃមួយជើងបាត់កែងជើងគង់វិខាងក្រោយបាទអ្នកឲ្យទឹកបង្គោលក្រហមស្រ័យថាចូលចាប់តែបង្គោលខៀវអត់ចូលចាប់ជាមួយទេបាត់មកមួយដៃគាត់កាប់ចូលដៃបាត់កែងអត់បានទេដើរចូលពីបង្គោលខៀវវិជ្ជត្រាវិជ្ជការគុណទាត់មួយជើងទាត់ជើងក្រោមទាត់ជើងក្រោមទាត់មួយកណ្ដាប់ដៃតោះទឹក3ហើយអ្នកឯទឹកចិញ្ក្រៅគូទី1គឺជាគូប្រកួតម៉ារ៉ាតុនដើម្បីឈានទៅដណ្ដើមពានទឹកទី3ដែរជាទឹកបៃប្រាត់បាទទឹកទី3ដែរជាទឹកផ្ដាច់ប្រាត់ចូលដៃហាក់មួយរបស់វិជ្ជការទាត់ជើងក្រោមណែដួលបាត់ពីរដៃសងមកវិញអូចាក់ជង្គង់ចាក់សងទៅកែងកែងហាក់ទល់មួយរបស់វិជ្ជការចត្រាដើរចូលហើយមួយដៃសងវិញរបស់វិជ្ជការមួយដៃចាំរុញចេញទាត់មួយជើងពីរជង្គង់មួយជង្គង់ទៀតមួយជង្គង់ទៀតចាក់សងវិញមួយជង្គង់ទៀតមួយទៀតណែឡាចំទឹកវិញចាក់ជង្គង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 ់ទាត់មួយជើងទាត់សងវិញដែរជង្គង់កែង
ចងគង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 តាជុលម៉ៃកពីដៃចាក់ចងគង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 សងចិត្រានៅតែដើរជុលទាត់មួយជើងរបស់ចិត្រាទាត់មួយជើងរបស់ចិត្រាអត់ត្រូវទាត់អត់ត្រូវអត់ត្រូវនេះគ្នា1 2របស់ទាត់មួយជើងហាក់ទល់ទាត់ទៀតណែសាច់រហូតវិជ្ជការគុណខ្មែរទាត់មួយជើងឆាមួយដៃអត់ត្រូវទេទៅហិចទាត់មួយជើងជាប់ប្រាស់មួយដៃថែមមួយជើងទៀតមិនទៀតហើយទៅរឹមនៅបាទចិត្តចាប់ដឹកទី3ហើយសម្រាប់អ្នកទាំង2ទាត់មួយជើងចូលកាប់ទីលានសងមកវិញទាត់មួយជើងអត់ដល់ទេចាប់ដឹកទី3ណែណែចង់សួរថាខៀវឬក៏ក្រហមហេក្រហមឬខៀវខ្ញុំដឹងទេខ្ញុំបានទៅសួរទេខៀវក្រហមអាស្រ័យលើការដាក់ពិន្ទុបាទអញ្ចឹងអាស្រ័យទៅលើការដាក់ពិន្ទុបោះចែកក្រុមទាំង5រូបបាទបាទ3ទឹកពេញបាទសម្រាប់អ្នកទាំង2ណែវគ្គជម្រុះក្នុងជុំទី1ធាក់ផ្ដាច់ចន្ទុល1នេះចន្ទុលរាមាវាយចូលចេញពីចត្រាចត្រាចាប់បោះកែងតិចបាទពីនេះកន្លែងនេះវិជ្ជការអជង្គង់របស់វិជ្ជការជង្គង់វិជ្ជការជង្គង់វិជ្ជការទៀតទាញចេញចាក់មួយទៀតរបស់វិជ្ជការទាត់ថែមមួយទៀតបាទទាត់សងវិញរបស់ចត្រាកាប់កែងលើបាំងរបស់ចត្រាចាក់មួយទៀតចាក់ចូលមួយទៀតពីបាទនេះណែនណែនណាបាទស៊ូមែនតើបាទសម្រាប់អ្នកទាំងពីរចូលពេញពេញដូចគ្នានេះមកជង្គង់ទៀតបាទពីវិជ្ជការទាត់សងមួយទៀតកាប់មកឯងរបស់ចត្រាទាត់សងរបស់វិជ្ជការដូចគ្នាអរគុណអញ្ចឹងនៅសល់តែការប្រកាសលទ្ធផលតែប៉ុណ្ណោះអ្នកណាដែលត្រូវឡើងទៅកាន់ជុំទី2ដណ្ដើមនៅពានរង្វាន់នៃកម្មវិធី Work សេនាគុណបាយជាន់8ទីប្រកាសទូទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចិត្តសូមអរគុណបងកើក្រហមវិជ្ជការគុណខ្មែរ